ប្រជាពលរដ្ឋប្រមាណជា12នាក់ត្រូវបានបញ្ជូនមកសង្គ្រោះបន្ទាន់ដោយសារពលអាហារក្រោយពីនាំគ្នាបរិភោគមីឆាលក់នៅតាមភូមិប្រជាពលរដ្ឋប្រុសស្រីចំនួន12នាក់នៅក្នុងឃុំផ្លូវទូកនិងឃុំប្រឡាយមាស្រុកកំពង់លែង បានហូបមីឆាពលចុកពោះនិងត្រូវបានបញ្ជូនមកសង្គ្រោះនៅមន្ទីរពេទ្យខេត្តករណីនេះបានកើតឡើងនៅវេលាម៉ោង15:30ថ្ងៃទី13ខែកក្កដាឆ្នាំ2023ក្នុងមូលដ្ឋានឃុំផ្លូវទូកនិងឃុំប្រឡាយមាស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងលោកប៉ាល់ជឿន អធិការនគរបាលស្រុកកំពង់លែងនៅព្រឹកថ្ងៃទី14ខែកក្កដានេះបានឲ្យដឹងថាកាលពីល្ងាចថ្ងៃទី13ខែកក្កដាឆ្នាំ2023ម៉ោង16:00មានករណីប្រជាពលរដ្ឋចុកពោះក្អួតរាគដែលរស់នៅក្នុងភូមិក្រុងផ្ទាល់ឃុំប្រឡាយមាសនិងភូមិពីមខ្នងឃុំផ្លូវទូកស្រុកកំពង់លែងដែលបានហូបមីឆា ដែលរុញរទេះដើរលក់តាមផ្លូវក្នុងភូមិករណីខាងលើនេះមានមនុស្សប្រុសស្រីក្មេងចាស់ចំនួន12នាក់មានរោគសញ្ញាស្រដៀងគ្នាគឺចុកពោះរាគនិងក្អួតអស់កម្លាំងអ្នករងគ្រោះទាំងអស់ត្រូវបានក្រុមគ្រួសារអាជ្ញាធរនិងសមត្ថកិច្ចមូលដ្ឋានបញ្ជូនមកមន្ទីរពេទ្យខេត្តទាំងអស់ដើម្បីសង្គ្រោះជីវិតប៉ុន្តែក្នុងករណីនេះมันមានអ្នកណាបាត់បង់អាយុជីវិតនោះឡើយ នគរបាលមូលដ្ឋានបានឲ្យដឹងថាក្នុងករណីនេះមានអ្នករងគ្រោះចំនួន12នាក់ស្រី5ក្នុងនោះឃុំផ្លូវទូក3នាក់ស្រី2នាក់និងនៅក្នុងឃុំប្រឡាយមាស8នាក់ស្រី3នាក់ជនរងគ្រោះមានអាយុចាប់ពី15ខែដល់63ឆ្នាំសុទ្ធតែបានបរិភោគមីឆាមីដុំសរសៃមូលស្ត្រីឈ្មោះមូលសុនអាយុ70ឆ្នាំរស់នៅក្នុងភូមិផ្លូវទូកស្រុកកំពង់ លែងបានរុញរទេះដើរលក់នៅក្នុងភូមិតាមការស្រាវជ្រាវរបស់សមត្ថកិច្ចអ្នកចេញរោគសញ្ញាមុនគេបានហូបមីឆានៅវេលាម៉ោង15:15នាទីនិងចេញរោគសញ្ញានៅម៉ោង15:45នាទីល្ងាចថ្ងៃទី13ខែកក្កដានិងអ្នកផ្សេងទៀតបានហូបមីឆានៅចន្លោះម៉ោង15:30នាទី ទៅម៉ោង16:00និងបានចេញរោគសញ្ញានៅចន្លោះម៉ោង6:00ទៅម៉ោង7:00ល្ងាចករណីនេះសមត្ថកិច្ចនគរបាលមូលដ្ឋានបានប្រមូលសរសៃមីដែលនៅសល់ដើម្បីយកមកវិភាគរោគមូលហេតុឲ្យបានច្បាស់លាស់ចំណែកស្ត្រីឈ្មោះ មូសុនអាយុ70ឆ្នាំរស់នៅភូមិពីមខ្នងឃុំផ្លូវទូកជាអ្នកលក់មីឆាត្រូវបានសមត្ថកិច្ចនគរបាលប៉ោះរដ្ឋបាលប្រឡាយមាសខាត់ខ្លួនរងចាំការសម្រេចពីថ្នាក់លើដោយឡែកប្រធានមន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងនៅព្រឹកថ្ងៃទី14ខែកក្កដានេះទូរស័ព្ទមិនចូលប៉ុន្តែក្រុមគ្រូពេទ្យកំពង់សង្គ្រោះព្យាបាលអ្នកជំងឺនៅក្នុង អគារសង្គ្រោះបន្ទាន់នៃមន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងនៅព្រឹកថ្ងៃទី14ខែកក្កដានេះបានឲ្យដឹងថាអ្នកជំងឺទាំងអស់មានអាការៈស្រួលខ្លួនបណ្ដើរៗហើយនិងពុំមានអ្នកណារងគ្រោះធ្ងន់ធ្ងរឡើយ។